សាយើងនំមង្សិកាគុណកៅទាំង3មានព្រះពុទ្ធឲ្យនឹងព្រះធម៌ឧបព្រមទាំងប្រសងលំអត់អន់អង្គុណគ្រូយុវ័យមេត្តាបៃតាបុព្វការីគុណញាតិមិត្តនឹងចិត្តឆ្ងាយណយបៃសូមអនកាយឡើងគោរពអើយចប់បត់នមាសិកាខ្ញុំលើកហាត់ថាឡើងលះគោរពសន្តានញាតិទាំងក្មេងចាស់កុំមុំកំឡោះជាទីមេត្រីមានភពសំណាងយ៉ាងថ្លាស្អាតសង្វាត់ចាំមើលអ្នកយបីណែមានភពសំណាងខ្លាំងសម្បើមក្រៃយបីខ្ញុំអ្នកយបីខ្ញុំបាទបានមកកេះហើយគេដំណើរឡើយដូនតាសិល្បៈជប៉ៃនឹងគឺជាសិល្បៈមួយដែលមានអាយុកាលយូរយីជាសិល្បៈមួយដែលពេញនិយមនៅក្នុងសម័យពីដើមនៅស្រង់សុភីឥឡូវនេះមកធ្លាក់មកដល់ហើយខ្ញុំអ្នកកាន់ជប៉ៃខ្ញុំច្រៀងរៀបរាប់ពីសិល្បៈបែបបុរាណឥឡូវនឹងក៏បានចូលជប៉ៃទៀងក៏ផាន់ជាតិដល់ថ្លាថ្លៃជប៉ៃនឹងបានចូលជប៉ៃទៀងក៏ផាន់អើយជាបៃជាតិខេមរាមានអង្គការ UNESCO ដែលយើងស្គាល់ណាអង្គការមួយគឺជាអង្គការមួយនៃបៃតិកភណ្ឌជាតិកិច្ចតនឹងខ្ញុំបានសូមជម្រាបឲ្យសន្តានញាតិទាំងប្រុងស្រីបញ្ចូលសិល្បៈបុរាណផ្នែកជប៉ៃតែយើងហៅថាអរូបីនៃមនុស្សជាតិត្រូវត្រូវចាំអ្នករាល់គ្នាដាក់ចូលនឹងគឺនៅថ្ងៃ30ខែវិច្ឆិកាគឺឲ្យខ្មែរយើងលែងមានទុកលែងមានព្រួយរឿងជប៉ៃមួយលែងមានភ័យយ៉ាងវិញទៀតមិនត្រឹមតែអង្គការ UNESCO ប៉ុណ្ណោះទេហើយនៅនឹងប្រទេសខ្មែរក៏មានអង្គការមួយទៀតគឺឈ្មោះថាអង្គការជប៉ៃខ្មែរអមតៈកិច្ចការនឹងខ្ញុំបាទសូមជម្រាបឲ្យបានជា
ើតឡើងដើម្បីឲ្យថែរក្សានិងអភិរក្សនៅសិល្បៈភ្លេងទៅជាគេរំដែលពីដូនពីតាពិសេសសិល្បៈបុរាណផ្នែកជាបៃអ្នកលេងសំដីសូមដោះសារពេលឆ្នាំទៅគាត់បានប្រពកម្មវិធីមួយឈ្មោះថាគម្រប់ខួបជាបៃគេដូនតាបានចោះជាបៃទៀងកភ័ណ្ឌការចោះបញ្ជីបៃទេកភ័ណ្ឌហ្នឹងគុំតែរដ្ឋាភិបាលយើងគិតគូរទាន់ចោះជាបៃទេកភ័ណ្ឌធ្វើឲ្យពិភពលោកនឹងបានដឹងបានស្គាល់អំពីសិល្បៈបុរាណផ្នែកជាបៃមាននៅតែប្រទេសខ្មែរតែមួយគត់ប្រទេសនានាឬមួយក៏ជាតិដតីมันមានសិល្បៈបុរាណដូចខ្មែរអ្វីសិល្បៈយុបៃនឹងមានតែខ្មែរមួយអើយជាចុងក្រោយអ្នកយុបៃអស់សម្ដីតែប៉ុណ្ណឹងប្រពន្ធតែអង្គទៅប៉ុណ្ណឹងខ្ញុំបាទសូមអំពាវនាវដល់កូនខ្មែរជំនាន់ក្រោយជួយអភិរក្សជួយថែរក្សានៅសម្បត្តិគេដូនតាដែលទុកឲ្យអ្វីសិល្បៈខ្មែរមានន័យទូលំទូលាយណាស់យើងក្មេងចាស់ត្រូវទៅដឹងន័យមិនថារបាំមិនថាយុបៃមិនថាវង់ភ្លេងដតីអើយណាមួយយើងខិតខំអភិរក្សវាកុំឲ្យបាត់បង់ពួកគេដំណើររភូរផង់របស់ដូនតាយើងកុំទៅភ្លើនទៅលេងវត្ថុដតីម្យ៉ាងវិញទៀតសូមឲ្យយើងហើយជាខ្មែរយើងត្រូវទៅខិតខំថែអភិរក្សវប្បធម៌ដ៏មានតម្លៃជាកិច្ចចុងក្រោយបណ្ដាំរបស់អ្នកយុបៃមុននឹងបញ្ចប់កសូនជូនពរឲ្យនឹងជូនជ័យដល់ប្រិយមិត្តទាំងប្រុសស្រីដែលស្ដាប់យុបៃក្នុងពេលហ្នឹងចាប់ក៏សូមជូនពរឲ្យជូនជ័យសូមឲ្យប្រិយមិត្តទាំងឡាយរកទទួលទានមានបានដាក់ចោះដល់ឡើងកើតកាលវាគុំតចៈតជុំទាំងប្រពន្ធប្តីម្យ៉ាងវិញទៀតនោះជូនពរដល់សាសនុសាសនៈទី12ដែលកំពុងតែត្រៀមប្រឡងឲ្យបាក់ដប់យើងគួរតែរៀនកំជួយរៀនកំជប់រៀនទាំងថ្ងៃទាំងយប់ធ្វើឲ្យម៉េចឲ្យជាប់បាក់ដប់ទៅវាស្រួលការងារសូមឲ្យអ្នកត្រៀមប្រឡងទី12បាក់ដប់ឆ្នាំនឹងសូមឲ្យជាប់ទាំងអស់គ្នាវិធនៈវិជាសាស្ត្រនឹងមាន2មានខាងវិជាសាស្ត្រពុទ្ធនិងវិជាសាស្ត្រសង្គម
យបីខ្ញុំបាទសប្តាហ៍ថ្ងៃនឹងនៅសិក្សានៅឯសាលាវិទ្យាល័យសម្ដេចក្រុមព្រះអង្គរនៀបកិច្ចទៅនឹងខ្ញុំបាទសូមជម្រាបខ្ញុំបាទសិក្សានៅថ្នាក់ទី12អើយើងជាថាបតីចឹងគឺចុងក្រោយរបស់អ្នកយបីម្អូនម្អូនអាយុ18ប្រឡងទី12ជាប់ទាំងអស់គ្នាអញ្ចឹងយបីខ្ញុំបាទនឹងក៏សូមលេជ្រឹងតោមានការលើលួសខ្វះខាតត្រង់កន្លែងណានោះសូមមេត្តាសំណាក់ខន្តីអភ័យទោសដល់ខ្ញុំផងវិព្រោះថាការលេងការសម្ដែងនៃសិល្បៈបុរាណនេះគឺជាការប្រើពាក្យពេចន៍ប្រើសម្ដីបើសិនណាជាមានការលើលួសខុសខាតរំស្អាតត្រង់កន្លែងណាសូមទីលោកអសូរចិត្តអាណិតដល់ខ្ញុំព្រោះខ្ញុំនឹងរៀនទៅតែរៀនជាបែបនោះទេបាទសូមអរគុណ